ដៃកៃកៃកៃអ្វីឬអូយបាទ សាច់សជាងទៅឃើញ បាទ តាកងស៊ីដែរ បាទ តែអែមណា ហើយនេះលំហាយើងក៏អែមដែរ នេះចូលមកយើងស្វាគមន៍ បាទ កីឡាករ បាទ ពីតែថាអីនេះ គាត់មកជើងស្ដាំ បាទ ឌីមីល បាទ លោកឆ្វេងអ្វីមើលមកគុណខៀវចន្ទ្រាឆ្វេងមួយ បាទ បាញ់ជាប់មួយ ទាត់ឆ្វេងមួយ ចូលធំសុំពេញណែមែនទេ ប៉ុន្តែបាទ អេមើលថាអីទេ ធំសុំល្អ បាទ ស៊ីមកស៊ីដេញ បាទ តែចិត្តថយ បាទ បើកទៀតមើល បាទ បើកទៅតិច អើឆ្វេងមួយពីអេមើល បាទ តែសមែនទេ ទាត់ស្ដាំរបស់អេមើល បាទ ដល់ត្រៀមមួយចូល ថយថយដល់អីទេ វាស៊ូចូលបកមួយមួយ ចាក់តែជើងក្រោមមួយ ទុកស្ដាំមកជើងទៀត បាទ ចង់ស្រីកងាយស្អាយើងលោកស្ដាំមួយទៀត ពុកវិញក៏វិញបោះទៅគុំទៅយកទៅគុំរបស់អេមីលណាស់ស្វែង បាទ យ៉ាងណាចាក់កែកំបែទីនឹងមករួចណាសងវិញជាបន្ត លោកយកកាច់ជើងក្រោយរបស់ចន្ទ្រា ចន្ទ្រានេះថក់កែងទីនេះបងគាត់ ចាំមើលថ្ងៃនេះក៏ចេញថក់កែងអត់ទេ បាទ ស្ដាំតែថក់ចូលពេញដល់កំលឹកដល់ទេ បោះជើងក្រោយរបស់ចន្ទ្រា ទៅគុំរបស់អេលីស៊ីគុង ចាំអោ បាទ ចូលវាអេលីពងអត់ធ្វើអី ទៅគុំរបស់អេលី បាទ អញ្ញាកដាបំបែក9ទៀត មួយមួយមិនប្រកបទេសម្រាប់ចន្ទ្រា បោះធ្វើបាក់សទៅមួយល្អមែនទេពីចន្ទ្រា បាទ អ្នកកំពុងស្ពឺយើងនេះ ជង្គង់ស្នាមរបស់យើងនេះ អោមើលមើលទៅមិនជង្គង់របស់ចន្ទ្រា បាទ ចន្ទ្រាវាទៅនេះមិនសូវលេងជង្គង់ទេ បាទ លោកបកែទាត់ស្ដាប់ដៃនិងថក់ដៃ តែចូលហើយដឹងតែជាតិដូចត្រាកិនអញ្ចឹង បាទ ត្រាកិនជាល្វើយ លោកពេបែមួយបែបបែបាត់ហើយ បែបែអូ អត់ទេ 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 អត់ បាទ គាត់រៀនជាប់ទៅរៀនជាប់ទៅទេ បាទ តែកែនេះដឹងតែបែបាទ អត់គោទេ អោជង្គង់ បាទ ធ្វើឲ្យកីឡាករស្វីដេនកំពុងតែបួម៉ៃមែនទេ ពួយចុះពីលើមក បាទ ខំចន្ទ្រាជង្គង់នេះ បាទ តែអត់ពួយកែចន្ទ្រាចូលឱកាស បាទ ជង្គង់របស់អេមើលដាក់ស្វែងចប់ទឹកមួយ តែអត់លេងសើទេ ប្រាក់បាន បាទ ប្រាក់អត់បាន ប្រាក់ទឹកក្រោយ ព្រោះវាដើម្បីទឹកទេ បាទ គាត់ធ្វើគាត់ទឹកយើងមកជើងបាក់បែកទឹកពេញក្នុងវិញ អោព្រីអេមើលណាស្វែងបុកក្រហមទេ ខឹងតាមជង្គង់របស់អេមើល បាទ អេមើលចូលគៀបឲ្យទៅព្រាវាយញោបាន បើសិនជាវាយញោបានច្រើន អាចពិបាកបោះចន្ទ្រាធ្វើអីមកហើយ បាទ ម៉ាត់ចូលក្នុងសុំល្អមែនទេ បាទ ចាំអោចងអេមើលជង្គង់របស់ចន្ទ្រាស បាទ អេមើលហាក់ដូចជានឹងចន្ទ្រាទៅលេងជង្គង់ បាទ ខ្ញុំចូលគៀបច្រើនមែនទេ បាទ ចន្ទ្រាធ្វើសាររបស់រំលងការបោះស៊ីជង្គង់នេះ ជង្គង់របស់ចន្ទ្រា បាទ ចឹងអេមើលលងអាចជាលេងជង្គង់ហើយ ជង្គង់របស់ចន្ទ្រា បាទ ជង្គង់របស់ចន្ទ្រា ចន្ទ្រាណាកំណង បាទ ចង់ជង្គង់ បាទ ចង់ណាប់ដៃណាប់ដៃកែកែកែអ្វីឬមកកែ បាទ អូយជង្គង់ បាទ កែរបស់អេមើលក៏មិនស្រាលទេ សំណំដែរជង្គង់ បាទ លោកចាប់ដើមក្តៅហើយ ចាំគ្នាចាប់ដើមក្តៅ ធ្វើសាំរបស់វាកែរបស់ បាទ ឡាគាត់ព្យាចាប់ដៃរបស់ចន្ទ្រា បាទ ព្យាយាមដៃនឹងឱកាសចន្ទ្រាខកបានអត់ អត់ទេ អញ្ញាកណាបំបែក បាទ ចន្ទ្រាធ្វើសាំរបស់លើជង្គង់មួយ បាទ អីលើក៏ដូចដឹងចន្ទ្រា បាទ ក៏វាយទៅដល់ពិបាក ចង់ចូលទៀតជង្គង់កែង បាទ ហាវាយលើបន្តទៀត ទឹកទី2ដល់ស1នាទីទៀត ធ្វើមួយគោដៃពេញជង្គង់របស់អេមីល បាទ នេះវិញចន្ទ្រាឱកាសបកកែងសម្រាប់អត់ទៅលើនេះមក តែចូលទៅការទៅ បាទ កពុងមិនអត់អីទេ វាអត់អីទេ បាទ ព្រោះអត់ទាន់បែក តែបើបែកអាចរៀនក្រាស់រៀនអាទៅ បាទ ហើយរៀនទៅព្យាយាមដើរចូល អត់ខ្លាចកែចន្ទ្រាទេ បាទ ចន្ទ្រាសម្លសម្លឹងសម្លសម្លឹងរកកាក់គាត់ធ្វើមួយចូលធ្វើសាក់តបរបស់អេរៀនរបស់ស្វីដេន បាទ ចន្ទ្រាជាប់អស់ហើយ បាទ ជាប់ដូចគ្នា យើងក៏ជាប់ គេក៏ជាប់ ហើយញ៉ាំដើរចាំមកបែក 12នាទីចុងក្រោយទឹកទី2 ឆ្វេង បាទ ចន្ទ្រាជាប្រើកែដល់អេមីលតែយើងចូលកត់ឆ្វេង កត់សាក់ໄວមើលកត់ជើងក្រោយវិញ កត់សាក់កត់សាក់ អូបាយដល់ចន្ទ្រា បាទ ចន្ទ្រា បាទ បែកគោកែរបស់ចន្ទ្រា បែកអាយ៉ាយ៉ាងនេះ បាទ ចន្ទ្រាឃើញក្លែងឆ្ងាញ់ហើយ បាទ ឆ្ងាញ់ហើយ ឥឡូវនេះកីឡាករអេមីលក៏សម្រុកចូលទៅប្រយ៉ាងដែរ បាទ មើលសាច់ទៅដឹងហើយ បាទ សាច់ទៅទីតង់ឲ្យមួយ បាទ កែបងគង់របស់អេមីល បាទ បែកទីតូចហើយ កែធ្វើរបស់ បាទ កីឡាករស៊ីនឹងគង់ លោកក្នុងវ៉ាន់ទេ ចាប់បំបែកឲ្យប្រគួតទៅដល់អេមីល ថតស្រាមួយ ទាត់ស្រារបស់អេមីលទៅចូលចាំអោព្រា បាទ គឺថាអត់ឲ្យឆ្ងាយទេបង គឺចាប់ព្រាជាប់ អត់មានឱកាសសម្រាប់យ៉ាងព្រា បាទ អត់អីទេ ដល់ដាក់អីយ៉ាក់បែកបង ប្រយ័ត្នបាច់ពិសេសរបស់កីឡាករពីរដែរណា ចូលពេញអាចដែរណា មកកែដល់ស្រាទេ ព្រោះទម្ងន់75គីឡូក្រាមនេះ ទម្ងន់ជង្គង់មួយរបស់អេមីល នេះទៅវិញឆ្ងាយនៅពាក់កណ្ដាលនេះ ចូលទៀតអេមីលបត់វិញ ចូលកែបត់ចាប់វាពេញដល់មែនទេ អត់បញ្ហាសម្រាប់កីឡាករស្វីដេនអេមីល បាទ ស្មើចាប់បំបីមកដល់អេមីលលើដើរចូលទុកជើងមុនទូសមអត់តែសាំបែកបកមួយជើងជង្គង់របស់ចន្ទ្រាស ជង្គង់របស់អេមីលចាប់7 ចន្ទ្រារកកាក់ខកបានអត់ទៅ បាទ អត់បានទេ មួយនាទីចុងក្រោយ ចូលបោះជង្គង់ណែរបស់ចន្ទ្រា ជង្គង់របស់អេមីល ជង្គង់អេមីល អូយអូយនេះជង្គង់មកឆ្ងាញ់របស់គាត់ដែរ យ៉ាងណាចាំបាយ ជង្គង់ទៀតរបស់អេមីលណាស់ស្មែក្រាកុងស្វីដេន បាត់ទៅសោតតិច ប៉ុន្តែគុណភាពរបស់គាត់ដែរ អត់កែរបស់ចន្ទ្រានេះ បាច់របស់ចន្ទ្រា យ៉ាងមកបាយ 30វិនាទីចុងក្រោយទឹកទី3 បោះកែមួយរបស់អេមីលវិញមើល បាទ ខ្ញុំចេះកែយកកែនេះ បាទ ចូលពេញ បាទ កៃមករបស់ចន្ទ្រា ចន្ទ្រាអីទេ អូយ បាទ ប្រាំកែគាត់កំដរកែមកតែមកឆ្ងាញ់របស់គាត់ដែរ បាទ ចូលទៅទៀតអេមីល ចន្ទ្រាកែរបស់អេមីលទៀត ចាក់កែច្រើនទៅគុំកាប់ទៀត អូយ បាទ យ៉ាប់មកបាយយកយ៉ាងដែរ រួចដល់អេមីលទៅជាដល់ចូលចន្ទ្រាខយកឡប់បាត់ទៅវិញក្រោអូយអូ បាទ អមៀល តែខ្ញុំសូមអរគុណគុណពីនេះស្មាគ្នា។